ជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះនាំប្រិយមិត្តទាំងអស់គ្នាទៅដើរលេងនៅទីក្រុងវាក់សៃម្ដងបាទថាតើទីក្រុងវាក់សៃហ្នឹងមានអីគេខ្លះបាទឬក៏សាតូវាក់សៃប៉ុន្តែវីដេអូនេះគឺបង្ហាញអ្នកទាំងអស់គ្នាអំពីការធ្វើដំណើរទៅទីក្រុងវាក់សៃបាទឥឡូវពួកយើងកំពុងទៅនៅលើដងផ្លូវហើយគឺមកគ្រួសារតែម្ដងនៅកំពុងលើដងផ្លូវហ្នឹងគឺគេហៅថាអូតូរូតបាទទីកងឡានស្រីខ្ញុំបើកទៅហើយបាទហើយឆ្លៀតពេលនាំមកទៅដើរលេងនៅទីក្រុងវ៉ាសៃផងដែរបាទឥឡូវយើងកាត់មករៀងខ្លីៗតិចដើម្បីមើលព័ត៌មានតាមផ្លូវចឹងណាបាទមើលទេសភាពតាមដងផ្លូវអីចឹងបាទឃើញថាខៀវស្ងាត់តែម្ដងពីផ្ទះខ្ញុំទៅប្រហែលជា40គីឡូដែរបាទឥឡូវយើងមកដល់ទីក្រុងហើយបាទនេះទីក្រុងវ៉ាក់សៃខ្ញុំជិះចូលទៅក្នុងអង្គសង់ថាវីលតែម្ដងបាទអាគីចាស់ចាស់បុរាណនៅតែមានដដែលបាទខានមក7 8ឆ្នាំហើយនៅតែដដែលអត់មានការផ្លាស់ប្ដូរអីសោះតែម្ដងនៅតាមដងផ្លូវហ្នឹងបាទអានេះខ្ញុំជិះនៅក្នុងក្រុងឲ្យអ្នកទាំងគ្នាមើលបាទឃើញទិដ្ឋភាពដូចស្លាស់តែមានប្រហែលមានភ្ញៀវទេសចរមកច្រើនបាទបលានចតជុំវិញចឹងហើយអាគីគីនេះច្រើនមែនតែនបាទយើងទៅម្ដងតិចម្ដងតិចចិត្តទៅដល់គេហៅថាសាតូដវាក់សៃហើយប៉ុន្តែនេះវីដេអូនេះគឺបង្ហាញអ្នកទាំងគ្នាអំពីទីក្រុងវាក់សៃបាទគ្នាយើងជិះខ្វាត់ខ្វែងមើលទៅតាមអាគារហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅទីក្រុងវាក់សៃហ្នឹងអញ្ចឹងបាទអានេះយើងជិះមកដល់ជិតកន្លែងសាតូដវាក់សៃហ្នឹងហើយអញ្ចឹងយើងជិះទៅតាមផ្លូវដែល GPS ឲ្យអញ្ចឹងណានៅយើងឡើងទៅត្រង់តិចទៅឡើងទៅដល់ខាងលើទៅគឺដល់កន្លែង parking ចូលហើយបាទហើយ parking នេះគឺយើងចូលគឺត្រូវបង់លុយបាទគេគិតម៉ោងមកយើងចតកាន់តែយូរកាន់តែអស់ម៉ោងច្រើនកាន់តែបង់លុយច្រើនបាទមុនយើងចូលបានយើងចុចយកសំបុត្រមួយសិនបាទសំបុត្រហ្នឹងគឺគេ scan ប្រាក់លេខឡានរបស់យើងពេលយើងមកវិញយើងដោតទៅគឺគេដឹងថាយើងត្រូវអស់លុយហ្មងគឺបង់លុយនៅនឹងតែម្ដងបាទហើយនេះគឺជាទីលានចតឡានឬក៏ចំណតឡានដើម្បីចតឡានដែលយើងមកទស្សនានៅក្នុងសាតូដវាក់សៃហ្នឹងបាទអញ្ចឹងខ្ញុំបង្ហាញអ្នកទាំងគ្នាអំពីកន្លែងចតឡានបាទហើយកន្លែងចតឡាននេះគេធ្វើរបៀបបុរាណគេអត់ធ្វើរបៀបសម័យទេមានន័យថាគេក្រាលអាថ្មជា4ជ្រុង4ជ្រុងក្រាលគ្រួសអញ្ចឹងណាគេអត់ចាក់សាបចាក់អីទេគេធ្វើលក្ខណៈបុរាណតែម្ដងហើយរាជវាំងនេះកសាងយូរឆ្នាំហើយខ្ញុំភ្លេចឆ្នាំទៅចាំមើលវីដេអូក្រោយចាំខ្ញុំដាក់ថាគេកសាងនៅឆ្នាំណាឆ្នាំណាអញ្ចឹងប៉ុន្តែក្នុងវីដេអូនេះគឺបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើដំណើរមកហើយចតឡានកន្លែងណាជីកមើលក្នុងគេហៅក្នុងក្រុងក្នុងអីអញ្ចឹងហើយទីធ្លាខាងមុខបាទឥឡូវយើងបានចតឡានហើយក៏យើងដើរទៅខាងមុខបាទយើងហេតុអីបានយើងទៅខាងមុខដើម្បីថតរូបពីខាងមុខតែម្ដងបាទព្រោះរូបពីខាងមុខហ្នឹងគឺយើងថតទៅមានរូបសេះមួយហើយនឹងស្ដាច់រូបស្ដាច់ល្វីទី10ប្រហែលនេះខ្ញុំភ្លេចទៅគ្រាន់ថានោះរូបស្ដាច់នោះយើងដើរទៅថតនៅមុខហ្នឹងបាទធម្មបីអនុសាវរីយ៍បាទអ្នកដែលធ្លាប់មកសាតូវាក់សៃគឺដឹងហើយថាត្រូវទៅថតនៅណានៅណាប៉ុន្តែអ្នកដែលមិនបានមកគឺខ្ញុំនាំអ្នកទាំងគ្នាទៅថតរូបកន្លែងថតរូបស្អាតស្អាតចឹងណាបាទហើយវាក់សៃនេះគឺមានកន្លែងបង់លុយនិងមិនបង់លុយតែខ្ញុំនាំអ្នកទាំងគ្នាទៅមើលតែកន្លែងណាដែលអត់បង់លុយទេហើយអាចថតរូបបានស្អាតស្អាតដូចគ្នាបាទហើយយើងមកថតរូបនេះរូបសំណាក់របស់ស្ដាច់ហ្នឹងហើយនឹងរូបសេះហ្នឹងហ្នឹងវានៅចំពីមុខតែម្ដងអញ្ចឹងយើងអាចថតរូបនឹងជុំគ្នាមួយដើម្បីដឹងថាអូនោះហើយនេះឈ្មោះល្វីទីម៉ាណែអ្នកនរគ្នាហើយខ្ញុំឲ្យម៉ាក់ធ្វើកាមេរ៉ាមែនពួកខ្ញុំអ្នកថតហ្នឹងឯនេះអញ្ចឹងហ្នឹងថាយ៉ាងស្វីតមួយសិនបាទក្តីសុខហូណាមអស់នេះឥឡូវយើងដើរចូលទៅខាងមុខបាទនេះទីធ្លាខាងមុខពីកន្លែងចតឡានទៅមកខាងចតឡាន
ទូចមកខាងចតឡានក្រុងធំធំព្រោះទីក្រុងវាក់សៃហ្នឹងមានភ្ញៀវទេសចរមកច្រើនណាស់ខែក្តៅក្អីហ្នឹងគ្រប់រដូវនិយាយទៅមិនខាតិចមិនថាក្តៅគឺគេចូលចិត្តមកលេងអញ្ចឹងណាបាទហើយខ្ញុំក៏បាននាំអាក្មេងមកលេងដែរថ្ងៃហ្នឹងបាទឥឡូវយើងដើរសំដៅទៅខាងមុខហើយទៅមុខបន្តិចទៀតដើម្បីមើលខ្លងទ្វារសិនបាទមុនយើងចូលទៅគឺយើងឆ្លងកាត់ខ្លងទ្វារខ្លងទ្វារហ្នឹងគឺគេត្រូវការត្រួតពិនិត្យគនត្រូលថាយើងមានដាក់របស់របរអីគួរឲ្យសង្ស័យអីអត់ចឹងណាតែអត់មានអត់មានអីដាក់អីរបស់របរអីឲ្យសង្ស័យទេអញ្ចឹងអាចចូលទៅធម្មតាបាទអញ្ចឹងវីដេអូហ្នឹងមកដល់ចុងក្រោយគឺផាយអ្នកទាំងអស់គ្នាអញ្ចឹងបើស្ព្រៃមិត្តចង់តាមដានទស្សនាបន្តទៀតគឺនៅមានវីដេអូក្រោយក្រោយទៀតខ្ញុំបង្ហាញឥឡូវយើងមកចាប់ធំនឹងសិនបាទអរគុណអ្នកទាំងអស់គ្នាសូមតាមដាននៅភីបន្តបាយបាយ